ឫតកម្មលើប្រជាជនខ្មែរអីក៏សាហាវម្ល៉េះគុតភូមិឈាមប្រជាជននិស្សិតបញ្ញវន្តខ្មែរគុកធំឲ្យខ្ញុំទឹកភ្នែកឃើញតែក្តីសោកសង្វេគត្រែកប្រាប់មកលោកខារឿងរ៉ាវទីរុនឆ្លាក់នំសាវតាខ្មែររលត់សងខាយ៉ាងសែននេតតលីពូថៅច្រវាក់ក្នុងគៀងឈាមប្រឡាក់ចញ្ចៀងគួរអើយផ្លោចសារូបថតគាត់តាំងដំណាសត្វជាគ្មានស្ដីករណាឈាមខ្មែរស្មុតតអូនិស្សិតបញ្ញវន្តអ្នកបានស្លាប់ទៅស្លាប់ទាំងសោកសៅអាយុទេធំឃើញច្បាស់មិនសូនល្បីពេញលោកាពលពតរុស្សីប្រឡាយពូជសាំងទួលស្លែងរឿងពិតរឿងមហារន្ធត់ជាតកម្មរបស់បនក្បត់ខ្មែរត្រូវចាំរក្សាបដិវត្តយើងឲ្យរឹងមាំគឺជាបណ្ដាំបនតាមទួលស្លាញ
រក្សាសន្តិភាពយើងអើយរឹងមាំគឺជាបណ្ដាំបណ្ដាំទួលស្លា